សួស្តីកូនកូនទាំងគ្នាថ្ងៃនេះយើងមកសិក្សាមេរៀនទី5អក្សរកដែលយើងអានប្រកបជាមួយនឹងសរនិស្ស័យអានសូមអានជាមួយលោកគ្រូអក្សរកកអាកាកអេកេកអៃកៃកអឹកកអើកើកអូកូកអូកូកអួកួរកអើកើកអឺកឿកអៀកៀកអេកេកអែកែកអៃកៃកអោកោកអៅកៅកអំកំកអំកំកអំកំកអះកះកអោះកោកអេះកេះកអោះកោកាកដាក់ស្រអាកាកដាក់ស្រអីកៃអានកៃកដាក់ស្រអាំកំអានថាកំកដាក់ស្រអេះអានថាកេះកដាក់ស្រអោះអានថាកោះកដាក់ស្រអ៊ូនិងរគួរគួរអានថាគួរកកោះកកដាក់ស្រអោះកកោះកកនឹងរកកកអូកោនឹងរកកកោកកអេកេនឹងរកេកកេកដាក់ស្រអោះកោកនឹងរកកោះកកកអែកែកកែកកកកែកកកអំកំកអេកេះកអៃកៃកំកេះកៃកអោកោនឹងរោកោបាទរូបភាពកោបែបនេះណាកោសក់កោអីចឹងណាបាទទី2កកេកកអេកេនឹងរោកេបាទដូចក្នុងរូបភាពនេះស្រាប់កកេកកអេកេនឹងរកេកកេសូមថាតាមជាមួយលោកគ្រូម្ដងទៀតអក្សរកកអាកាកអេកេកអៃកៃកអឹកើកអើកើកអូកោកអូកោកអ៊ូកួរក
Cò áo cả. Cò ưa cửa. Cò ía kìa. Cò ế kế. Cò ái cải. Cò ái cải. Cò áo cào. Cò áo cả. Cò ốm cổng. Cò ấm cổng. Cò ấm cảm. Cò a ca. Cò ô có. Cò e ké. Cò ơ cò. Cả. Cấy. Cắm. Kê. Có. Cua. Cò có. Có cò. Cò cố. Cò kế. Có cò. Có cái cò cò. Công cái cày. Cao. Có kề. អរគុណអញ្ចឹងសម្រាប់មេរៀនទី5ថ្ងៃនេះលោកគ្រូមានតែប៉ុណ្្នឹងទេអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀត